មិននៅស្ងៀមនោះទេលោកដួងឆៃបានបកស្រាយបន្ទាប់ពីអ្នកនាងដេតម៉ាលីណាស្រែកត្រហោះយំរកកូននិងសូមនៅភាពយុត្តិធម៌ថ្មីថ្មីនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមពិតជាមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីបានឃើញវីដេអូឃ្លីបខ្លីមួយរបស់អ្នកមេម៉ាយសាច់សខ្ចីរូបស្រស់ដេតម៉ាលីណាបានស្រែកដង្ហែហៅរកកូននៅក្នុងរថយន្តនិងទាមទារឲ្យបើកទ្វាររថយន្តដើម្បីបានជួបមុខកូនដែលបានបែកគ្នាមួយឆ្នាំទៅហើយតាមរយៈវីដេអូនេះត្រូវបានមហាជនជាពិសេសស្ត្រីដែលជាម្ដាយបានបង្ហាញនូវការឈឺចាប់ជំនួសដែលម្ដាយបង្កើតមិនអាចជួបជាមួយនឹងកូនរបស់ខ្លួនបន្ថែមលើពីនេះអ្នកនាងដេតម៉ាលីណាក៏បានបង្ហោះនៅសំណេរយ៉ាងវែងអន្លាយដើម្បីសូមនៅភាពយុត្តិធម៌សម្រាប់រូបនាងដែលជាម្ដាយបង្កើតផងយ៉ាងណាលោកដួងឆៃក៏មិននៅស្ងៀមដែរនៅថ្ងៃទី24ខែឧសភាឆ្នាំ2024នេះលោកក៏បានធ្វើការ live វីដេអូបកស្រាយនិងភ្ជាប់ជាមួយនៅសំណេរបន្ថែមថាកូនស្រីពៅខ្ញុំយំខ្លាំងណាស់ឡើងកាំងហើយក្អួតនៅពេលដើរដល់មុខបន្ទប់សវនកម្មនៅតុលាការទាំងដែលខ្ញុំនិងកូនស្រីបានខំធ្វើដំណើរតាមយន្តហោះមកមុនមួយថ្ងៃដើម្បីត្រៀមចូលសវនកម្មហើយកូនស្រីពៅខ្ញុំមករងចាំតាំងពីម៉ោង2នៅក្នុងបន្ទប់នីតិជនរហូតដល់ម៉ោង7:05ដោយឃើញមានមនុស្សច្រើននិងប៉ូលីសហៅនាំកូនកូនខ្ញុំមកផងនោះកូនស្រីខ្ញុំនៅតូចអាយុទើបតែបាន4ខួបភ័យខ្លាចយំរហូតទាចេញទៅវិញហើយក្អួតនៅក្នុងឡានផងរថយន្តដែលនាងអតីតខ្ញុំព្យាយាមបើកទ្វារតែអ្នកបើកឡានខ្ញុំខ្លាចមិនហ៊ានបើកនៅពេលនោះគឺជាឡានចាំទទួលខ្ញុំត្រឡប់ទៅវិញនោះទេហើយក៏បានបើកទ្វារឡានឲ្យនាងមើលពេលដែលខ្ញុំដើរចេញមកតាមក្រោយដែរនាងបានថតរូបនិងវីដេអូប៉ូលីសនៅតុលាការក៏បានឲ្យនាងលុបនាងនិយាយថាបានលុបហើយរួចបែរជាកាត់វីដេអូយកតែជ្រុងប្រឌិតអង្គហេតុរួចមកបង្ហោះវាយប្រហារខ្ញុំនិងស្ថាប័នតុលាការទាំងមូលក្នុងនាមខ្ញុំជាអ្នកគោរពច្បាប់និងគោរពវិស័យតុលាការគឺខ្ញុំមិនដែលបង្ហោះឬរិះគន់វិស័យតុលាការដោយទុកសិទ្ធិនិងសេចក្តីសម្រេចជូនតុលាការទុកឲ្យអង្គប្រឹក្សាជំនុំជម្រះលោកសម្រេចជាក់ស្ដែងទៅតាមភស្តុតាងនៃអង្គហេតុនិងអង្គច្បាប់ប៉ុន្តែនាងចេះតែយកបណ្ដាញសង្គមវាយប្រហារខ្ញុំរហូតខ្ញុំធ្លាប់បានឆាតហៅនាងឲ្យមករៀបចំធ្វើខួបកំណើតឲ្យកូនស្រីពៅដោយឲ្យបងប្អូនខ្ញុំជូនកូនស្រីពៅទៅជំនួបកាលពីខែ7ឆ្នាំ2023ប៉ុន្តែនាងឃើញសារហើយមិនឆ្លើយតបនិងបានខលទៅក្រុមគ្រួសារនាងដើម្បីបញ្ជាក់ដែរនាងបដិសេធមិនមកទេពូមីងបងប្អូនអាចសួរនាងដោយផ្ទាល់បានសូមបីកូនប្រុសទី2ឈឺគ្រុនឈាមនៅពេទ្យកាលពីខែ11ក៏ខ្ញុំបានខលហៅនាងមកមើលកូននៅពេទ្យក៏នាងមិនមកដែរហើយយប់ឡើងនៅចូលក្លឹបទៀតនិងកាលពីខែ1ខ្ញុំបានប្រាប់នាងថាកូនប្រុសច្បងខ្ញុំមានអាការៈឡើងសម្ពាធទឹកក្នុងខួរក្បាលអាចនឹងឈានដល់ការវះកាត់ខួរក្បាលដើម្បីដាក់ទយោទឹកក្នុងខួរក្បាលអ្វីដែលសំខាន់គឺម្ដាយនាងបានហឹង្សាលើកូនប្រុសច្បងខ្ញុំហើយកូនប្រុសច្បងនិងកូនស្រីខ្ញុំមិនចង់ទៅរស់នៅជាមួយនាងវិញទេហើយតំណាងអាយកាបានកោះហៅកូនប្រុសខ្ញុំទៅសួរនិងចៅក្រមស៊ើបសួរក៏បានកោះហៅកូនប្រុសច្បងខ្ញុំទៅសួរមុនតុលាការធ្វើការចោទប្រកាន់និងបានដាក់កម្មវិធីដើម្បីបើកសវនកម្មច្បាប់មិនមែនខ្ញុំចេះតែនិយាយកូនខ្ញុំចេះតែនិយាយតុលាការធ្វ
ើការចោទប្រកាន់នោះទេគឺមានភ័ស្តុតាងច្បាស់លាស់និងអង្គហេតុនិងអង្គច្បាប់នាងតែងតែប្តឹងម្ដាយខ្ញុំនិងប្តឹងខ្ញុំរហូតចង់បានលុយ $500,000អាមេរិកបន្ថែមនិងប្តឹងម្ដាយខ្ញុំទាមទារលុយ$200,000អាមេរិកជាងទៀតនាងមិនដែលគោរពតាមកិច្ចព្រមព្រៀងលែងលះនិងមិនគោរពតាមកិច្ចព្រមព្រៀងសម្របសម្រួលក្រៅប្រព័ន្ធតុលាការដែលធ្វើឡើងនៅផ្ទះថ្នាក់ដឹកនាំឡើយហើយថែមទាំងបានប្តឹងរំលាយកិច្ចព្រមព្រៀងនោះទៅកាន់តុលាការដោយចោទថ្នាក់ដឹកនាំថាបានបង្ខិតបង្ខំនាងឲ្យធ្វើកិច្ចព្រមព្រៀងបញ្ចប់វិវាទនោះទាំងដែលថ្នាក់ដឹកនាំលោកខំជួយសម្របសម្រួលចំណាយពេលវេលាដោយមានតម្លៃរបស់លោកផងនោះបើនាងគោរពតាមកិច្ចព្រមព្រៀងកន្លងមកនិងតាមការណែនាំរបស់ថ្នាក់ដឹកនាំរឿងចប់យូរមកហើយមេធាវីខ្ញុំបានធ្វើលិខិតសូមយកកូនកូនទៅព្យាបាលនៅក្រៅប្រទេសប៉ុន្តែត្រូវបាននាងបដិសេធខ្ញុំបានបង់ថ្លៃសាលាឲ្យកូនប្រុសទី2ដែលនៅជាមួយនាងជានិច្ចនាងមិនបានបំពេញភារកិច្ចជាម្ដាយនាំកូនទៅដូរកញ្ចក់វ៉ែនតានិងគិតគូរពីសុខភាពភ្នែកកូនទេខ្ញុំដឹងប្រវត្តិជំងឺកូនប្រុសច្បងខ្ញុំច្បាស់នាងមានអាជីវកម្មក្លឹបកំសាន្តដែលនឹងមិនមានពេលវេលាគ្រប់គ្រាន់សម្រាប់មើលថែកូនកូនតូចនោះទេដែលខ្ញុំស្ម័គ្រចិត្តមើលថែកូនកូនជំនួសនិងតែងតែជូនកូននិងយកកូនចេញពីសាលារាល់ថ្ងៃបើកូនកូនខ្ញុំមានភាពកក់ក្ដៅគ្រប់គ្រាន់និងសេចក្តីសុខផ្លូវកាយនិងផ្លូវចិត្តគ្រប់គ្រាន់ខ្ញុំមិនត្រូវការហត់នឿយដើម្បីកូនកូនខ្ញុំបែបនេះដែរត្រូវជួលពេទ្យជំនាញមកធ្វើចលនាឲ្យកូនប្រុសខ្ញុំជាប្រចាំនិងត្រូវជួលម៉ែដោះ4នាក់និងអ្នកបើកឡាន2នាក់ដើម្បីមើលថែពួកគាត់ទាំងពីរក្នុងមួយខែចំណាយរាប់ពាន់ដុល្លារមិនតាន់បោកបញ្ចូលថ្នាំពេទ្យនិងការទៅពិនិត្យព្យាបាលនៅក្រៅប្រទេសនាងតែងតែយកមនុស្សប្រុសដែលជាមិត្តភក្តិនាងនិងមិត្តភក្តិប្អូនស្រីនាងមកដេកផ្ទះដែលជាអនិភ័យសម្រាប់កូនស្រីពៅរបស់ខ្ញុំផ្ទះដៃម្ខាងមិនលឺទេសូមពូមីងបងប្អូនស្ដាប់ហេតុផលទាំងសងខាងរួចពិចារណាដោយប្រើសុភ័ក្រវិនិច្ឆ័យមុននឹងធ្វើការនិយាយវាយប្រហារទៅបុគ្គលណាម្នាក់ខ្ញុំមិនដែលអន់ចិត្តនិងខឹងពូមីងបងប្អូនដែលប្រើប្រាស់ពាក្យសម្ដីមិនសមរម្យមកកាន់ខ្ញុំខ្ញុំចេះគិតណាស់ហើយពីកូនកូនរបស់ខ្ញុំពេលតុលាការសម្រេចសាលក្រមរួចយើងនឹងបែងចែកពេលវេលាមើលថែកូនកូនតាមច្បាប់កំណត់ពេលកូនកូនធំដឹងក្តីមាននីតិភាពគ្រប់គ្រាន់គាត់ចង់ទៅនៅជាមួយអ្នកណាជាសិទ្ធិរបស់ពួកគាត់